ស្សនិកជនជាទីមេត្រីថ្លែងពីលើវេទិកាខួបលើកទី20ឆ្នាំនៃការបង្កើតកងទ័ពជើងគោកនៅកម្ពុជានៅថ្ងៃទី29ខែមករាឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានទម្លាយអាកំបាំងមួយថាសម្តេចនឹងនាយឧត្តមសេនីយ៍ពលសារឿនត្រូវបានគេចាប់ខ្លួននៅថ្ងៃទី2ខែមិថុនាឆ្នាំ1993បន្ទាប់ពីមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រលើកដំបូងនៅកម្ពុជាដែលរៀបចំដោយអន្តរជាតិក្នុងឱកាសខួបលើកទី20ឆ្នាំនៃការបង្កើតកងទ័ពជើងគោកនៅថ្ងៃទី24ខែមករាឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានទម្លាយអាថ៌កំបាំងមួយថាសម្តេចនឹងនាយឧត្តមសេនីយ៍ពលសារឿនត្រូវបានគេចាប់ឃុំខ្លួននៅថ្ងៃទី2ខែមិថុនាឆ្នាំ1993បន្ទាប់ពីបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រលើកដំបូងនៅកម្ពុជាដែលរៀបចំដោយអ៊ុនតាក់សម្តេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាគឺនៅថ្ងៃទី2ខែមិថុនាឆ្នាំ1993ខ្ញុំត្រូវបានអាដាមពលសរឿនត្រូវគេបានចាប់ឃុំក្នុងផ្ទះមុនខ្លួនខ្ញុំបន្តទៅខ្ញុំក៏ត្រូវជាការធ្វើប្រហែសដ៏ធំមួយរបស់ខ្ញុំដែលធ្វើដំណើរទៅកាន់ផ្ទះអ្នកដទៃហើយមានតែតកុងឡានម្នាក់និងមានអង្គរៈម្នាក់ខ្ញុំក៏ត្រូវបានចាប់ឃុំក្នុងផ្ទះប៉ុន្តែខ្ញុំក៏បានប្រាប់ទៅអ្នកដែលចាប់ខ្ញុំឃុំនៅក្នុងផ្ទះថាដើម្បីជៀសវាងការបង្ហូរឈាមខ្ញុំសុខចិត្តចាក់ចេញពីតំណែងហើយប្រគល់ឲ្យអស់លោកធ្វើនាយករដ្ឋមន្ត្រីបន្តព្រោះអ្នកទាំងនោះមិនព្រមទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនោះទេដូច្នេះវិធីដើម្បីនឹងដោះស្រាយបញ្ហារបស់ពួកគេគឺចាត់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអ្នកយុទ្ធសាស្ត្រធំបំផុតរបស់គណបកប្រជាជនតែម្ដងខ្ញុំបានប្រាប់ថាយើងមិនអាចធ្វើយ៉ាងដូចនោះទេកុំជឿដើម្បីជឿវាងការបង្ហូរឈាមល្ងាចនេះនៅម៉ោង6ល្ងាចខ្ញុំនឹងប្រកាសលាលែងចេញពីតំណែងហើយរដ្ឋសភារបស់អតីតរដ្ឋសភារបស់រដ្ឋកម្ពុជានៅសេសសល់សូមបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីពេលនោះខ្ញុំក៏ឆ្លៀតឱកាសដើម្បីនឹងអញ្ជើញសម្តេចជាស៊ីសម្រាប់ជ័យជីវិតដែលពេលនោះនៅមានងារជាអាយរ៉មអាយរ៉មទៀបាញ់អាយរ៉មកែកំចាត់និងសមាជិកគណៈអចិន្ត្រៃយ៍មួយចំនួនផ្សេងទៀតបានទៅកាន់ទីនោះតែម្ដងពេលដែលទៅដល់ខ្ញុំបាននិយាយថាខ្ញុំចាប់ផ្ដើមខ្ញុំនឹងប្រកាសលាលែងចេញពីតំណែងនៅល្ងាចនេះតែម្ដងពេលនោះខ្ញុំនៅចាំបានថាអាយរ៉ាំទៀបាញ់និងអាយដាំកែកំយ៉ាងបានប្រតិកម្មយ៉ាងខ្លាំងហើយបានបញ្ជាក់ថាប្រសិនបើមានការលាលែងពីតំណែងរបស់ខ្លួនខ្ញុំការបង្ហូរឈាមមួយនឹងត្រូវចាប់ផ្ដើមដូច្នេះបំដងប្រាថ្នានៃការចាប់ខ្លួនហ៊ុនសែន
ដើម្បីនឹងសម្រេចនៅការបំផ្លាញចោលលទ្ធផលនៃការបោះឆ្នោតឆ្នាំ1993ដែលរៀបចំដោយអ៊ុនតាក់គឺមិនត្រូវបានសម្រេចតាមរយៈការជួយសង្គ្រោះដែលខ្ញុំសូមយកឱកាសនេះថ្លែងនៅការអរគុណចំពោះអ្នកទាំងឡាយហើយជាពិសេសអាដាមទៀបបាញ់អាដាមកែកំយ៉ាងដែលជួយសង្គ្រោះខ្ញុំនៅក្នុងកលៈទេសៈដ៏លំបាកនោះអាដាមពលសរឿនគ្មានលទ្ធភាពទេព្រោះពលសរឿនត្រូវគេចាប់មុនខ្ញុំប៉ុន្មានម៉ោងរួចស្រេចទៅហើយនេះជាការទម្លាយអាថ៌កំបាំងមួយហើយបញ្ហានេះហើយដែលខ្ញុំបានពង្រឹងសមត្ថភាពនៃកម្លាំងដែលខ្ញុំត្រូវបញ្ជាផ្ទាល់ដើម្បីជៀសវាងប្រវត្តិច្រំដែលនៃប្រវត្តិសាស្ត្រដែលថ្ងៃទី2ខែមិថុនាឆ្នាំ1993ខ្ញុំត្រូវបានគេចាប់ខ្លួនម្ដងដល់ថ្ងៃទី4ខែកក្កដាឆ្នាំ1994ក៏ត្រូវមានការប៉ុនប៉ងធ្វើរដ្ឋប្រហារចាប់ខ្លួនខ្ញុំសាជាថ្មីម្ដងទៀតនេះក៏អាចនឹងបញ្ជាក់បានថាហើយការចាប់ខ្លួនទាំងអស់សុទ្ធតែមានបំណងជាមួយនឹងការបំផ្លាញចោលនៅសមិទ្ធផលសន្តិភាពឧទាហរណ៍ខ្លួនខ្ញុំទទួលដើម្បីឲ្យមានទទួលស្គាល់ឲ្យទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតបើទោះបីជាការចាត់តាំងការបោះឆ្នោតដោយស្មោកគ្រោករបស់អ៊ុនតាក់ក៏ប៉ុន្តែយើងត្រូវតែទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតនេះដោយសារភាពរឹងរូសរបស់ខ្ញុំនេះហើយបានជាខ្ញុំត្រូវទទួលនៅការចាប់ខ្លួនរដ្ឋប្រហារដែលបានកើតឡើងប៉ុន្តែមិនទាន់ផ្ទុះអាវុធនឹងត្រូវបានបង្ក្រាបទាន់ពេលវេលាក្រៅពីការត្រូវកំទេចសម្ដេចក្រមព្រះនរោត្តមប្រណិតគឺគេត្រៀមរៀបចំចាប់ខ្លួនខ្ញុំយកទៅទុកនៅឯខេត្តព្រៃវែងនេះកើតឡើងនៅក្នុងខែកក្កដាឆ្នាំ197494ដូច្នេះហើយបញ្ហានេះជាបញ្ហាដែលខ្ញុំទម្លាយអាថ៌កំបាំងហើយពាក់ព័ន្ធជាមួយនឹងបញ្ហាដែលខ្ញុំត្រូវតែនិយាយម្ដងហើយម្ដងទៀតថាក្នុងដំណាក់កាលដែលហ៊ុនសែនកាន់អំណាចមិនអនុញ្ញាតឲ្យមានរដ្ឋប្រហារកើតឡើងនោះទេហើយរឿងរដ្ឋប្រហារនេះវាក៏បានបំផ្លិចបំផ្លាញកម្ពុជាតាមរយៈរដ្ឋប្រហារ18មីនាឆ្នាំ1970ដែលទីចុងបំផុតកងទ័ពដែលបង្កើតដោយសម្ដេចព្រះនរោត្តមសីហនុត្រូវប្រវល់ចុងក្រោយដើម្បីទម្លាក់សម្ដេចព្រះនរោត្តមសីហនុនោះវិញឥឡូវខ្ញុំវិលមកនិយាយអំពីបញ្ហាតាក់ទងបន្ទាប់ពីខ្ញុំបកក្រាបអបគុំនឹងដោះស្រាយបញ្ហាផ្ទៃក្នុងរបស់ខ្លួនរួចហើយ
ខ្ញុំបានពិភាក្សាជាមួយនឹងថ្នាក់ដឹកនាំនៃគណៈបព្វជិជនហើយយើងសុកចិត្តរំសាយរដ្ឋកម្ពុជានៅនឹងកន្លែងដែលវាមិនមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីសនោះទេកិច្ចព្រមព្រៀងប៉ារីសតម្រូវឲ្យមានការបោះឆ្នោតជ្រើសតាំងសភាធម្មនុញ្ញហើយនៅពេលដែលសភាធម្មនុញ្ញคล้ายទៅជាសភាជាតិបង្កើតនៅរដ្ឋាភិបាលរួចហើយនោះគឺជាពេលវេលានៃការបញ្ចប់វត្តមាននៃអន្តរាគមរបស់អង្គការសហប្រជាជាតិដែលនៅកម្ពុជាមានឈ្មោះថាអាញាធិបតេយ្យបណ្ដោះអាសន្នរបស់អង្គការសហប្រជាជាតិគឺអ៊ុនតាក់ថ្ងៃ18មីនាមិថុនាគឺជាថ្ងៃចម្រើនប្រជញ្ញសម្ដេចម៉ែខ្ញុំនឹងសម្ដេចក្រុមព្រះនរោមសេនុថាណារណិតបានពិភាក្សាគ្នាសម្រាប់មិននិយាយដល់ការរំសាយអ្វីទាំងអស់ប៉ុន្តែនិយាយអំពីការបង្កើតរដ្ឋាភិបាលបណ្ដោះអាសន្នមួយដែលខ្ញុំនឹងសម្ដេចក្រុមព្រះនរោមរណរិទ្ធធ្វើជាសហនាយករដ្ឋមន្ត្រីជាមួយគ្នានោះដែរខ្ញុំជាមួយសម្ដេចក្រុមព្រះនរោត្តមរណរិទ្ធធ្វើជាសហរដ្ឋមន្ត្រីក្រសួងការពារជាតិនិងធ្វើជាសហរដ្ឋមន្ត្រីនៃក្រសួងមហាផ្ទៃដូច្នេះនៅក្នុងប្រវត្តិនេះខ្លួនខ្ញុំក៏បានជាប់ពាក់ព័ន្ធជាមួយនឹងការធ្វើរដ្ឋមន្ត្រីសហរដ្ឋមន្ត្រីក្រសួងការពារជាតិនិងសហរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងមួយរយៈគឺក្នុងដំណាក់កាលអន្តរការអន្តរការសម្ដេចបានបន្តទៀតថានាយឧត្តមសេនីយ៍ពលសរឿនពេលនោះត្រូវបានគេចាប់ឃុំក្នុងផ្ទះមុនសម្ដេចទៅទៀតប៉ុន្តែការចាប់ខ្លួនរបស់សម្ដេចកើតឡើងដោយការធ្វេសប្រហែសរបស់សម្ដេចដែលធ្វើដំណើរទៅផ្ទះអ្នកដតីដោយមានតែតកង់ឡាម្នាក់និងអង្គរៈម្នាក់នៅពេលនោះសម្ដេចបានប្រាប់អ្នកចាប់សម្ដេចឃុំនៅក្នុងផ្ទះថាដើម្បីជៀសផុតពីការបង្ហូរឈាមសម្ដេចខ្ញុំសុកចិត្តចាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីហើយប្រកាសតំណែងនេះឲ្យអ្នកដែលចាប់សម្ដេចឃុំនោះធ្វើជានាយករដ្ឋមន្ត្រីបន្តវិញសម្ដេចបានអះអាងថាអ្នកដែលចាប់សម្ដេចឃុំនោះគឺមិនព្រមទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតឆ្នាំ1993នោះទេដូច្នេះហើយវិធីដើម្បីនឹងដោះស្រាយបញ្ហារបស់ពួកគេគឺចាប់សម្ដេចដែលជាអ្នកយុទ្ធសាស្ត្រធំបំផុតរបស់គណបកប្រជាជនកម្ពុជាតែម្ដងសម្ដេចបានបញ្ជាក់ថាខ្ញុំបានប្រាប់ថាយើងមិនអាចធ្វើដូច្នេះទេដើម្បីជៀសផុតពីការបង្ហូរឈាមនៅល្ងាចនេះម៉ោង6ខ្ញុំនឹងប្រកាសលាលែងពីតំណែងហើយរដ្ឋសភារបស់អតីតរដ្ឋសភារបស់រដ្ឋកម្ពុជាដែលនៅសេសសល់សូមបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីនេះពេលនោះខ្ញុំក៏ឆ្លៀតឱកាសដើម្បីជើញសម្ដេចជាស៊ីមសម្ដេចហេងសំរិនដែលពេលនោះនៅមានងារជាឯកឧត្តមទីបាញ់ឯកឧត្តមកៅកំយ៉ាងនិងសមាជិកគណៈអចិន្ត្រៃយ៍មួយចំនួនទៀតបានទៅកាន់ទីនោះតែម្ដងពេលទៅដល់ខ្ញុំបាននិយាយថាខ្ញុំនឹងប្រកាសលាលែងចេញពីតំណែងនៅល្ងាចនេះតែម្ដងពេលនោះខ្ញុំនៅចាំបានថាឯកឧត្តមទីបាញ់និងឯកឧត្តមកៅកំយ៉ាងបានប្រតិកម្មយ៉ាងខ្លាំងហើយថាបើសិនជាការលាលែងតំណែងរបស់ខ្ញុំការបង្ហូរឈាមមួយនឹងត្រូវចាប់ដើមឡើងដូច្នេះបំណងប្រាថ្នានៃការចាប់ខ្លួនហ៊ុនសែនដើម្បីសម្រេចការបំផ្លាញចោលនៅលទ្ធផលនៃការប
បោះឆ្នោតឆ្នាំ1993ដែលរៀបចំដោយអ៊ុនតាក់គឺមិនត្រូវបានសម្រេចតាមការសង្គ្រោះនោះទេ។ឆ្លៀតឱកាសនេះសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណដល់សម្ដេចពិជ័យសេនាធិបាញ់និងលោកអបនាយករដ្ឋមន្ត្រីកែកំចានដែលនៅពេលនោះបានបដិញ្ញាការពារសម្ដេចនិងមិនគាំទ្រចំពោះការលាលែងពីតំណែងរបស់សម្ដេចគ្រាដៃនីឧត្តមសេនីយ៍ពលសរឿនត្រូវបានគេចាប់ឃុំខ្លួន។សម្ដេចបានបញ្ជាក់ទៀតថានេះជាការទម្លាយអត់កំបាំងបញ្ហានេះហើយដែលខ្ញុំបានពង្រឹងសមត្ថភាពនៃកម្លាំងដែលខ្ញុំត្រូវបានបញ្ជាផ្ទាល់ដើម្បីជៀសវាងនៅប្រវត្តិច្រំដែននៃប្រវត្តិសាស្ត្រដែលថ្ងៃទី2ខែមិថុនាឆ្នាំ1993ខ្ញុំត្រូវបានគេចាប់ខ្លួនម្ដងដល់ថ្ងៃទី4ខែកក្កដាឆ្នាំ1994ក៏ត្រូវមានការប៉ុនប៉ងធ្វើរដ្ឋប្រហារចាប់ខ្លួនខ្ញុំសារជាថ្មីម្ដងទៀតហើយការចាប់ខ្លួនទាំងអស់សុទ្ធតែមានបំណងជាមួយនឹងការបំផ្លាញចោលនៅសមិទ្ធផលសន្តិភាពសម្ដេចតេជោហ៊ុនសែនបានប្រកាសថានៅដំណាក់កាលដែលសម្ដេចកាន់អំណាចគឺដាច់ខាតមិនឲ្យមានរដ្ឋប្រហារកើតឡើងនោះទេរឿងរដ្ឋប្រហារនេះក៏បានបំផ្លាញកម្ពុជាតាមរយៈថ្ងៃទី18ខែមីនាឆ្នាំ1970ហើយរហូតមកដល់សម័យខ្មែរក្រហម